វគ្គមុនខ្ញុំបានផុសជាមួយនឹងវិធីធ្វើទឹកបាលីលាបស្បែកឲ្យស្បែកជើងស្អាតសាច់ជើងចាំភ្ជិតរន្ធរងហើយក៏ជួយព្យាបាលស្បែកជួយស្បែកតឹងមានសំណើមសាហើយឲ្យបងប្អូនប៉ុន្តែដោយសារតែបងប្អូនភ្នាក់ច្រើនដែលគាត់បានមើលវីដេអូចាស់របស់ខ្ញុំគាត់តែងតែខមមិនថាបងយូរីខ្ញុំចង់សូមរូបមន្តធ្វើទឹកបាលីលាបស្បែកឬក៏អប់ស្បែកអីអញ្ចឹងទៅគឺច្រើនមែនតើធ្វើឲ្យខ្ញុំណែគឺឆ្លាតខ្លាំងមែនតើហ្មងណាទោះថារវល់យ៉ាងណាក៏ដោយក៏ឆ្លាតធ្វើវីដេអូជូនបងប្អូនទាំងអស់គ្នាដែរអញ្ចឹងរូបមន្តនេះគឺថ្មីស្រឡាងតែម្ដងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងទឹកបាលីអប់ស្បែកធ្វើឲ្យសាច់គាត់ចាំជាពិសេសម្ដងពេលយើងមកខែល្អខ្លាំងមែនតើសម្រាប់ទឹកបាលីគឺខ្ញុំគៀបហើយបងប្អូនដើម្បីកុំឲ្យវីដេអូវែងគៀបយកតែទឹកបាលីអញ្ចឹងមកហើយគ្រឿងផ្សំបន្ទាប់មានជាមួយនឹងប្រទាលកន្ទុយក្រពើស្រស់បើសិនជាបងប្អូនធ្វើច្រើនយកទៅក្រឡុកមកទៅបងប្អូនលឿនបាច់កោដូចខ្ញុំទេតែបើសិនជាបងប្អូនគិតថាធ្វើមកល្មមល្មមកុំឲ្យឆាប់ខូចបងប្អូនធ្វើមកល្មមដាក់ចូលទូទឹកជែកកោអញ្ចឹងក៏បានដែររូបមន្តនេះបងប្អូនវាពិតជាជួយធ្វើស្បែកយើងតឹងសាច់យើងចាំក្មេងជើងវែងពិតប្រាកដបើសិនជាបងប្អូនអត់មានទូទឹកជែកខ្ញុំណែនាំអូនទៅគ្នាដាក់ស្រាសស្រារបស់ខ្មែរយើងកុំយកស្រាដែលគេលាយមេលាយអីដែលលក្ខណៈថាពេលដែលយើងយកប្រើប្រាស់លើស្បែកទៅវាអត់សូវទទួលអានផលទេបងប្អូនទិញស្រាតែបងប្អូនខ្មែរយើងគាត់បិទដល់ខ្លួនឯងគឺល្អខ្លាំងមែនតើបន្ទាប់មកខ្ញុំដាក់ជាមួយនឹងទឹកខ្មុំមួយស្លាបព្រាបាយខ្ញុំដាក់ជាមួយនឹងប្រេងដូងតិចៗ3ស្លាបព្រាបាយបងប្អូនចង់ដាក់ប៉ុន្មានក៏បានដែរស្អីតែបងប្អូនតែបើសិនជាបងប្អូនដាក់ប៉ាហើយខ្ញុំនឹងគឺទទួលអានផលហ្មងបងប្អូនចង់បន្ថែមក្រូចពោធិ៍សាត់បន្ថែមទៀតក៏បានដែរប៉ុន្តែដោយសារតែខ្ញុំអត់មានក្រូចពោធិ៍សាត់អញ្ចឹងខ្ញុំអត់ដាក់ងាយមែនតើណាបងប្អូនទាំងអស់គ្នាហើយសម្រាប់វិធីនេះបងប្អូនអាចយកទៅអប់ស្បែកជារៀងរាល់ថ្ងៃបានណាតែបើសិនជាបងប្អូនអត់មានទូរស័ព្ទបងប្អូនអាចដាក់ស្រាសបានបងប្អូនអាចប្រើតែម្ដងពេលយើងមកខែមកគឺល្អខ្លាំងមែនតើហ្មងវាជួយងុំដសៃល្អខ្លាំងណាហើយពេលរបស់តាំងនេះដាក់ស្រាសមិនដាក់ចូលទូរស័ព្ទក៏បានដែរទុកបានយូរមែនតើតែនេះសម្រាប់បងប្អូនដែលគាត់មានទូរស័ព្ទចង់ធ្វើប៉ុណ្ណឹងដូចខ្ញុំក៏បានដែរដាក់ចូលទូរស័ព្ទទុកក៏បានមួយអាទិត្យ2អាទិត្យដែរបងប្អូនបានតែមួយអាទិត្យ2អាទិត្យទេដាក់ចូលទូរស័ព្ទណាបងប្អូនបងប្អូនអាចអប់បានទាំងមុខអប់បានទាំងខ្លួនសំខាន់ណាជួយសាច់ជើងចាំក្មេងជើងវែងជិតរន្ធរងធ្វើស្បែកយើងមានសំណើមកាត់បន្ថយស្នាមអុចខ្មៅបាក់កទូរលើស្បែកជំរុញការលាបឡេរបស់បងប្អូនឲ្យកាន់តែឆាប់ចូលល្អតែបើសិនជាបងប្អូនអត់ចង់ធ្វើដោយខ្លួនឯងចង់បានស្បែកស្អាតពិតប្រាកដហើយច្នៃលុយតិចបងអូនអាចសាកជាមួយស្កាបលីងកតាណាសាកវិញកតិដងហើយនឹងលេខលើខ្លួនយូរីបានណាហើយសម្រាប់ស្បែកមុខដូចគ្នាបើបងប្អូនចង់បានជាមួយនឹងស្បែកដែលស្អាតបែបធម្មជាតិ complex ប្រើប្រាស់ជាមួយនឹងម៉ាកអង្គរធម្មជាតិយូរីឲ្យតែបានប្រាក់ដឹងតែស្រឡាញ់ស្បែកមុខខ្លួនឯងមក